ភ្លាគឺជាប្រភេទម្ហូបគោករបស់ម្ហូបខ្មែរមួយប្រភេទដែលគ្រឿងផ្សំពិសេសសំខាន់នៅក្នុងការធ្វើភ្លានោះគឺជាប្រហុកហើយនឹងប្រភេទសាច់ដែលប្រើសម្រាប់ធ្វើភ្លាគឺជាប្រភេទសាច់ឆៅឬក៏ត្រីឆៅជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ស្លឹកតើយនៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើភ្លាសាច់ត្រីជាដំបូងនេះខ្ញុំដើរកាត់ជីបន្តិចសិនដែលខ្ញុំបានដាំបាន 3-4 មុខដែរនៅតាមផើងដើម្បីយកមកធ្វើភ្លានៅពេលនេះការដែលប្រើជីគ្រប់មុខលាយជាមួយនឹងភ្លានេះដើម្បីកាត់បន្ថយក្លិនឆ្អាបនិងធ្វើឲ្យភ្លានោះមានក្លិនឈ្ងុយឆ្ងាញ់ជីដែលកាត់បានរួចហើយខ្ញុំបេះយកតងវាចេញឲ្យស្អាតនិងលាងជម្រះទឹកចេញដាក់សម្រស់ឲ្យស្រស់អត់ទឹកទុកមួយអន្លើសិនការធ្វើភ្លាក្រៅពីសាច់ត្រីក៏យើងអាចធ្វើជាមួយនឹងសាច់គោឬក៏សាច់សត្វផ្សេងៗក៏បានដែរបាននិយាយអំពីភ្លាហើយនឹងញាំនៅក្នុងម្ហូបខ្មែរយើងគឺស្រដៀងគ្នាមិនខុសគ្នាប៉ុន្មាននោះទេចាគ្រាន់តែថាការធ្វើភ្លាគឺយើងត្រូវប្រើប្រហុកជាចាំបាច់ចំណែកឯញាំគឺយើងប្រើទឹកត្រីឬក៏អំបិលរីឯសាច់សម្រាប់ធ្វើភ្លានឹងជាប្រភេទសាច់ឆៅចាដោយឡែកសម្រាប់នាងខ្ញុំទោះបីជាធ្វើភ្លាសាច់គោឬក៏ភ្លាសាច់ត្រីក៏ដោយដែរនៅក្នុងទម្លាប់គ្រួសាររបស់នាងខ្ញុំគឺតែងតែយកទៅចម្អិនឲ្យឆ្អិនជាមុនសិនចាជាពិសេសគឺម្ដាយនាងខ្ញុំគាត់អត់ចូលចិត្តគឺគាត់ញញើតនៅក្នុងការទទួលទានសាច់ឆៅនឹងតែម្ដងសាច់ត្រីដែលនាងខ្ញុំប្រើសម្រាប់ធ្វើភ្លានៅពេលនេះនាងខ្ញុំប្រើជាប្រភេទត្រីឆ្ដោដោយលឿយយកស្បែកវាចេញនិងឆ្អឹងឲ្យអស់ទើបហាន់ជាបន្ទះស្ដើងបាននាងខ្ញុំលើកសាច់ត្រីដែលហាន់រួចហើយនឹងយកមកប្រឡាក់ជាមួយនឹងទឹកក្រូចឆ្មាសាច់ត្រីប្រឡាក់ជាមួយនឹងទឹកក្រូចឆ្មានេះគឺនាងខ្ញុំផ្អាប់ទុកប្រហែលជា30នាទីចាដោយយកពេលវេលានឹងគឺនាងខ្ញុំទៅធ្វើគ្រឿងផ្សំផ្សេងទៀតចំពោះបន្លែដែលនាងខ្ញុំជ្រើសរើសយកមកលាយជាមួយភ្លានៅពេលនេះនាងខ្ញុំប្រើម្ទេសផ្លោកដែលមានពីរពណ៌ម្ទេសផ្លោកពណ៌លឿងហើយនិងពណ៌បៃតងហើយនិងការ៉ុតចាគ្រឿងផ្សំបន្លែទាំងអស់នេះគឺនាងខ្ញុំហាន់ជាបន្ទះស្ដើងចំណែកឯការ៉ុតគឺនាងខ្ញុំហាន់ជាសរសៃហើយគ្រឿងផ្សំបន្លែមួយទៀតដែលមិនអាចបំភ្លេចបាននោះគឺជាសណ្តែកបណ្ដុះសម្រាប់បន្លែដែលជ្រើសរើសយកមកធ្វើភ្លានៅពេលនេះបងប្អូនអាចជ្រើសរើសយកបន្លែផ្សេងក៏បានដែរអាស្រ័យទៅតាមចំណូលចិត្តរបស់បងប្អូនចំណែកឯគល់ស្លឹកគ្រៃគឺយើងប្រើតែគល់វាប៉ុណ្ណោះដោយយកមកហាន់ជាបន្ទះស្ដើងរំដេងនេះខ្ញុំហាន់ជាបន្ទះស្ដើងដែររួចហើយលើកយកទៅបុកជាមួយនឹងខ្ទឹមសបើផ្អែកទៅតាមការបញ្យល់ពាក្យនៅក្នុងវចនានុក្រមភាសាខ្មែរបានបញ្យល់ថាភ្លាគឺជាញាំសាច់ឆៅឬក៏មច្ឆជាតិឆៅមានដូចជាភ្លាក្តាមភ្លាកំពឹសភ្លាត្រីក្អែកជាដើមខ្ទឹមសនិងរំដេងនេះខ្ញុំបានបុកឲ្យវាល្អិតរួចហើយទុកមួយអន្លើសិនចំណែកឯសណ្តែកដីបងប្អូនអាចយកទៅបុកក៏បានឬក៏ដំឲ្យវាម៉ត់តិចក៏បានដែរចាកុំឲ្យវាម៉ត់ខ្លាំងអីនៅពេលនេះងាកមកមើលសាច់ត្រីរបស់នាងខ្ញុំដែលនាងខ្ញុំបានប្រឡាក់ជាមួយនឹងទឹកក្រូចឆ្មាប្រហែលជា30នាទីនាងខ្ញុំចាប់ផ្ដើមលើកសាច់ត្រីនឹងយកមកពួតយកតែសាច់ត្រីទេចំណែកឯទឹកសាច់ត្រីក៏អត់ចោលនោះដែរបងប្អូនទឹកនោះគឺមានជាតិជូរស្រាប់តែម្ដងដោយវាមានជាតិជូរចេញពីក្រូចឆ្មាដែលយើងបានប្រឡាក់ជាមួយនឹងសាច់ត្រីនឹងទឹកសាច់ត្រីនេះគឺនាងខ្ញុំលើកយកទៅដាក់នៅក្នុងខ្ទះដោយបន្ថែមទឹកឲ្យស្អាតយើងធម្មតាបន្តិចទៀតរួចហើយថែមគ្រឿងរសជាតិមានដូចជាម្សៅស៊ុបហើយនិងស្ករចូលបន្តិចបាននាងខ្ញុំលើកទឹកសាច់ត្រីនឹងយកទៅដាំនៅលើភ្លើងឲ្យវាពុះបាននិយាយអំពីទម្លាប់ធ្វើភ្លារបស់ចាស់ខ្មែរបុរាណរបស់យើងចំពោះឆ្អឹងត្រីស្បែកត្រីដែលលាយយកសាច់វាមកប្រើការធ្វើភ្លាហ្នឹងចាឆ្អឹងហ្នឹងក៏គាត់អត់ចោលដែរដោយយកឆ្អឹងត្រីហើយស្បែកត្រីហ្នឹងក៏យកទៅស្ងោរមួយរំពុះឲ្យវាចេញជាតិសាច់ត្រីហ្នឹងរួចហើយក៏ត្រងយកទឹកហ្នឹងមកប្រើការលាយជាមួយនឹងគ្រឿងផ្សំផ្សេងទៀតដើម្បីធ្វើភ្លាសម្រាប់នាងខ្ញុំគឺនាងខ្ញុំកាត់ចេញនៅត្រង់កន្លែងនេះដោយសារនាងខ្ញុំធ្វើភ្លាតែមួយកូនចានតូចល្មមដូច្នេះក៏នាងខ្ញុំអត់បានយកឆ្អឹងត្រីដែលជារួចហើយនឹងយកទៅស្ងោរនោះទេបងប្អូនចាគឺនាងខ្ញុំបន្ថែមតែទឹកស្អាតបន្តិចតែប៉ុណ្ណោះចាចំពោះទឹកសាច់ត្រីដែលនាងខ្ញុំលើកយកមកដាំនៅលើភ្លើងនៅពេលដែលពុះនោះគឺនាងខ្ញុំដាក់ប្រហុកចូលចាប្រហែលជា1ស្លាបព្រាកាហ្វេរួចហើយថែមគ្រឿងផ្សេងទៀតដូចជាខ្ទឹមសហើយនិងរំដេងដែលបានបុកឲ្យវាម៉ត់ហើយនឹងថែមដោយគល់ស្លឹកគ្រៃ
បន្ទាប់មកបាននេះខ្ញុំចាក់សាច់ត្រីនឹងចូលចាដោយបញ្ជាក់ជូនបងប្អូនពីខាងដើមមកហើយថាការធ្វើភ្លារបស់ទម្លាប់នៅក្នុងគ្រួសាររបស់នេះខ្ញុំគឺអត់ដែលប្រើសាច់ឆាវនោះទេចាគឺយកទៅចម្អិនឲ្យឆ្អិនបន្ទាប់ពីដាក់សាច់ត្រីចូលចានេះខ្ញុំទុកឲ្យវាពុះមួយរំពុះនិងបិទភ្លើងលើកចេញនៅក្នុងចានដែកដែលយើងបំរុងប្រើការសម្រាប់លាយគ្រឿងផ្សំផ្សេងទៀតធ្វើភ្លានោះគឺនេះខ្ញុំដាក់សណ្តែកបណ្ដុះមុនគេតើបនេះខ្ញុំចាក់ទឹកដែលបានកូរសាច់ត្រីអំបញ្ញនឹងចូលចាអត់ទាន់ដាក់សាច់ត្រីទេគឺគ្រាន់តែសម្រិតយកទឹកវាដើម្បីយកមកច្របល់ជាមួយនឹងសណ្តែកបណ្ដុះបើតាមទម្លាប់នៅក្នុងគ្រួសាររបស់នេះខ្ញុំនៅពេលដែលម្ដាយនេះខ្ញុំគាត់ធ្វើភ្លាគឺគាត់ដាក់សាច់ត្រីកូរឲ្យវាឆ្អិនរួចហើយបានគាត់បង់សណ្តែកបណ្ដុះទៅតាមក្រោយចាគឺគាត់ធ្វើឲ្យសណ្តែកបណ្ដុះនោះឆ្អិនតែម្ដងចាបន្ទាប់មកបាននេះខ្ញុំថែមបន្លែផ្សេងទៀតដែលយើងបានហាន់អំបញ្ញមិញមានដូចជាម្ទេសផ្លោកហើយនិងការ៉ុតបានច្របល់វាបន្តិចមកបាននេះខ្ញុំដាក់សាច់ត្រីចូលតាមក្រោយចាសាច់ត្រីនៅពេលដែលយើងដាក់ទៅគ្រាន់តែច្របល់វាថ្នមពីព្រោះសាច់ត្រីរបស់យើងនោះវាឆ្អិនហើយចាដូច្នេះយើងច្របល់ថ្នមតែប៉ុណ្ណឹងជាការស្រេចតែម្ដងជាចុងក្រោយបងប្អូនអាចរោយច្របល់ជាមួយនឹងជីបន្ថែមទៀតទៅចាដើម្បីឲ្យភ្លារបស់យើងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់និយាយរួមទៅការធ្វើភ្លានឹងគ្រឿងផ្សំកំពេចកំប៉ុកពេចប៉ុកច្រើនបន្តិចចានៅពេលដែលយើងផ្សំគ្រឿងរួចរាល់ហើយយើងច្របល់តែបន្តិចជាការស្រេចតែម្ដងសម្រាប់ការធ្វើភ្លាឬក៏ញោមប្រជាជនខ្មែរយើងតែងតែធ្វើទទួលទានលក្ខណៈគ្រួសារឬក៏នៅពេលដែលមានពិធីកម្មវិធីរវល់នៅក្នុងផ្ទះអីធំដុំពិធីផ្សេងនោះក៏តែងតែមិនភ្លេចទេភ្លាឬក៏ញោមដើម្បីទទួលភ្ញៀវចំពោះសណ្តែកដីនៅពេលដែលបងប្អូនដួសភ្លាដាក់នៅក្នុងចានហើយចាំយើងរោយសណ្តែកដីពីមុខលើដើម្បីឲ្យភ្លារបស់យើងនឹងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់តែប៉ុណ្ណេះគឺរួចរាល់ហើយបងប្អូនភ្លាសាច់ត្រីរបស់នេះខ្ញុំនៅពេលនេះជាប្រភេទម្ហូបគោកអាហាររបស់ខ្មែរយើងដើម្បីជាកម្លាំងចិត្តដល់អ្នកខ្ញុំក្នុងការបន្តផលិតវីដេអូរបស់អ្នកខ្ញុំជាបន្តទៅទៀតសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច like share follow នៅក្នុង Facebook page របស់អ្នកខ្ញុំហើយនៅក្នុង YouTube Channel សូមកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីពី Facebook Page និង YouTube Channel របស់អ្នកខ្ញុំនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត